រឿងកង្កែបដែលចង់ធ្វើជាគោនៅវាលស្មៅធំល្វឹងល្វើយមួយ មានកង្កែបតូចមួយក្បាលរស់នៅជាមួយគ្រួសាររបស់វាកង្កែបតូចនេះមានចរិតអួតអាងនិងមិនពេញចិត្តនឹងខ្លួនឯងថ្ងៃមួយកង្កែបតូចបានឃើញគោមួយក្បាលធំសម្បំដើរឆ្លងកាត់ក្បែរស្រះវាភ្ញាក់ផ្អើលនឹងទំហំដ៏ធំរបស់គោហើយក៏និយាយទៅកាន់បងប្អូនរបស់វាថាចាំមើលក្នុងក៏អាចធ្វើខ្លួនឲ្យធំដូចគោនោះបានដែរបងប្អូនកង្កែបលន់មាត់ថាទេបងឯងមិនអាចធ្វើបានទេគោធំជាងយើងខ្លាំងណាស់ប៉ុន្តែកង្កែបតូចមិនស្ដាប់ឡើយវាចាប់ផ្ដើមផុតខ្ចោចូលក្នុងខ្លួនព្យាយាមធ្វើឲ្យខ្លួនវាធំវាផុតទៅផុតទៅហើយសួរទៅបងប្អូនថាឥឡូវធំដូចគោហើយឬនៅបងប្អូនតបថាមិនទាន់ទេធំជាងមុនបន្តិចមែនតែនៅតូចជាងគោឆ្ងាយណាស់កង្កែបតូចដោយក្តីមោហៈក៏ខំផុតខ្ចោចូលខ្លួនថែមទៀតផុតរហូតដល់ខ្លួនរបស់វាប៉ោងធំហួសកម្រិតទីបំផុតដោយសារតែការខំប្រឹងហួសហេតុពេកកង្កែបតូចនោះក៏ផ្ទុះស្លាប់បាត់ទៅមុននឹងបានធំដូចគោទៅទៀតមេរៀនអប់រំកុំអួតអាងហួសពីលទ្ធភាពរបស់ខ្លួននិងត្រូវជាក់ពេញចិត្តនឹងអ្វីដែលខ្លួនមាន។